ខួបទី64ឆ្នាំនៃទិវាបុណ្យឯករាជ្យជាតិ9វិច្ឆិកាត្រូវបានរៀបចំឡើងយ៉ាងមលរឹកនៅបរិវេណមិមានឯករាជ្យក្នុងរាជធានីភ្នំពេញក្រោមព្រះរាជាធិបតីភាពដ៏ខ្ពង់ខ្ពស់របស់ព្រះករុណាព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាមួយនឹងការអញ្ជើញចូលរួមពីសំណាក់ថ្នាក់ដឹកនាំជាន់ខ្ពស់ជាច្រើនរូបរួមជាមួយនឹងសមាជិកសមាជិកាព្រឹទ្ធសភារដ្ឋសភារាជរដ្ឋាភិបាលមន្ត្រីរាជការគ្រប់ក្រសួងស្ថាប័នក្រៅពីនេះមានបណ្ដាអង្គទូតនានាប្រចាំនៅព្រះរាជាណាចក្រកម្ពុជារួមនឹងវត្តមានមហជនចូលរួមយ៉ាងច្រើនកកមានដូចជាសិស្សនិស្សិតលោកគ្រូអ្នកគ្រូប្រជាពលរដ្ឋមន្ត្រីរាជការនិងកងកម្លាំងប្រដាប់អាវុធគ្រប់ប្រភេទជាច្រើនទៀតនៅក្នុងពិធីធ្វើឡើងកាលពីម្សិលមិញព្រះករុណាជាអម្ចាស់ជីវិតដំកល់លើត្បូងព្រះអង្គបានសពរិទ្ធិហឫទ័យស្ដេចយាងអុជទៀនជ័យជានិមិត្តរូបនៃការចាប់ផ្ដើមការប្រារព្ធពិធីអបអរខួបលើកទី64ឆ្នាំនៃពិធីបុណ្យឯករាជ្យជាតិ9វិច្ឆិកាឆ្នាំ1953 9វិច្ឆិកាឆ្នាំ2017ចំណែកថ្នាក់ដឹកនាំមន្ត្រីរាជការប្រជាពលរដ្ឋដែលបានចូលរួមនៅក្នុងពិធីនេះសុទ្ធតែបានបញ្ជាក់ថាថ្ងៃទី9វិច្ឆិកាគឺជាទិវាដ៏មានអត្ថន័យជ្រាលជ្រៅបំផុតក្នុងក្រៅបេដូខ្មែរគ្រប់រូបព្រោះជាការបើកទំព័រប្រវត្តិសាស្ត្រនៃការប្រកាសឯករាជ្យពេញលេញរបស់កម្ពុជាក្រោមព្រះរាជបូជនីយកិច្ចនិងព្រះរាជបេសកកម្មដ៏ឧត្តមរបស់ព្រះករុណាព្រះបរមរតនកោដ្ឋព្រះបាទសម្តេចព្រះនរោត្តមសីហនុព្រះមហាវីរក្សត្រព្រះវររាជបិតាឯករាជ្យបូរណភាពទឹកដីនិងឯកភាពជាខ្មែរជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតដែលព្រះអង្គបានដណ្ដើមឯករាជ្យពីបារាំងមកវិញកាលពេលព្រះអង្គគង់នៅមានព្រះជន្មទាំងថ្នាក់ដឹកនាំមន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធរួមនឹងប្រជាជនខ្មែរគ្រប់ស្រទាប់វណ្ណៈនិងគ្រប់មជ្ឈដ្ឋានមានការចងចាំជប់ជនិតក្នុងក្រៅបេដូងចំពោះស្នាប្រហ័សព្រះមហាវីរក្សត្រខ្មែរព្រះបរមរតនកោដ្ឋដែលព្រះអង្គបានបូជាព្រះកាយពលនិងព្រះបញ្ញាញាណដ៏ជ្រាលវៃបំផុតស្ទើរពេញមួយប្រជជនរបស់ព្រះអង្គដើម្បីពោពាហេតឯករាជ្យបូរណភាពទឹកដីសេចក្តីសុខសេងសាន្តរបស់ពលរដ្ឋនិងការរីកចម្រើននៃសង្គមជាតិបុណ្យឯករាជ្យជាតិនេះជានិមិត្តរូបនៃប្រជាពលរដ្ឋខ្មែរគ្រប់រូបដែលធ្វើឲ្យប្រទេសជាតិមានសុខសន្តិភាពសុខសบายនឹងការរីកចម្រើនអភិវឌ្ឍដូចសប្តាហ៍នេះហើយក្នុងនាមជាជនជាតិខ្មែរទាំងអស់យើងនឹងខិតខំការពារឯករាជ្យបូរណភាពទឹកដីនិងអធិបតេយ្យភាពជាតិឲ្យបានគង់វង្សស្របតាមព្រះរាជគំរូនិងស្នាប្រហ័សរបស់ព្រះករុណាព្រះបរមរតនកោដ្ឋបើទោះបីព្រះអង្គបានសោយព្រះទីវង្គតហើយក៏ដោយក្តីប្រទេសកម្ពុជាតែងប្រពៃទិវាបុណ្យឯករាជ្យជាតិនេះជារៀងរាល់ឆ្នាំដោយមានពិធីប្រទានភ្លើងទៀនជ័យរំលឹកគុណដល់អ្នកស្នាជាតិដែលបានពលីជីវិតនៅក្នុងបុព្វហេតុដើម្បីឯករាជ្យទឹកដីពីពួកអាណានិគមនិយមបារាំងហើយពិធីបុណ្យត្រូវបានធ្វើឡើងជារៀងរាល់ឆ្នាំនៅថ្ងៃទី9ខែវិច្ឆិកានិងបញ្ចប់នៅថ្ងៃទី11ខែវិច្ឆិកាជាកំណត់